Okay, so stay mất tặng ọc nha. Nâng anh em chong bong riêng bong bong tẹt tôi nhưng mà nâng cam thêm mươi nè đàm bây ở dương lên viết đàm bây ở viết tụi tôi bàn lôi bàn cả căn tài dưới rộng tới ở chạp bàn cả. Nhưng thôi là mất đàm bây ở chạp khúc lẹ khăn bỏ kê. Nâng ấy là anh em chô không cam vị thi nâng tặng ọc nha. Okay. Là nhóm bàn thơ khúc lẹ khăn bây nè hai hay nhỉ. Nhưng chân bị thấy cao nhóm nâng ăn bò là miền mà phải đòn ở dưới anh ấy đập đòn anh ấy đập đòn mình và bà này cứ nghĩ xua mình ta như thế này về tập làm gì tí gì nhưng thôi bài nâng tập làm gì tí tại mà nào nhưng thôi bài nâng hello bông bông và chọn đấng nâng ấy chuối like video bọn nhóm phong hay là chuối share chuối subscribe my channel bọn nhóm phong đầm bay nâng từ tour ban chúng này đang khỏi khói hay năng bọn là mình khỏi khói tiệt đôi chỉ cả rồi lôi tam YouTube rồi lôi tam Facebook kỳ đàm nhưng năng riêng chom video nên tặng ăn năng láng. Ok là dương chấp làm được ăn nè nhưng thôi mấy đầm bay ở việc group lạc khăn bay nè nông nghiệp bê khlay dương bà dầm thơ nghiệp bê về nhé cứ lươn mình tên à cổm bì ní cứ lươn mình tên nhưng thưa tầm phát cứ ba này à bà thế chưa tầm bốn bông bôn cho lại nâng tứ à tao tiên cho lại cái nhóm nâng bông bôn cho lại nâng hay bông bôn cho đó đó à tao ta bông bôn cho tầm mơ video này bông bôn mơ video nâng hay bông bôn cho tầm xe cho xe video nâng tứ. Ok, là nhóm xe video nâng đã Facebook và thầy hóa đã Facebook rồi có dương xe đã cho chat của bạn này rồi có dương xe đã cho Facebook của bạn dương tờ xe tờ xe ở viên miền này thế kia nè rồi có dương ad vô vì tờ đặt hàng chat hơi chat bà dương thì họ tha nhóm miền chỉ group chat dương miền chỉ group ớt bà thế dương bậc cao chỉ group mà ở thằng nhân bậc cao chỉ group bao nhiêu mất hiệp bao nhiêu ní chân bông bông bậc cao group năng máu sen cho group tao mà đong đỡ p được quạt châu mưa mà đong cứ ba này ăn và bả đấy năng ấy là biệt lớn nhưng thôi bạn năng cứ sen đã cho group tứ hay dương ta xe caption đã ở vía tình đồn đi tứ kê châu mười dương ai đã cho Facebook của bà này còn tha dương là xe caption tới cái còn đặt click tới dương ba này nó là biệt nắng hơi tẹt to như mối nắng mà tẹt đại kê châu chật tẹt đại kê châu chật ở miền bờ bà thế bờ bông bông miền ở account pí miền account pí ai ở mới tiết bông bông ai nè pho rục bọc luôn này tới ok nhưng pho rục tới ở thằng nhưng pho rục bọc luôn này tới nhưng phá rụt thì nhưng phá rụt mùi cho chứ tập phá tới rụt ấy của bạn đấy nâng ấy ở đây nhưng phá rụt mùi ở đây nhưng phá rụt ni bởi nhóm cho ok hết nhầm xe caption mà sắp bài cọp ok nhóm xây chân tới hãy nhóm sai với chân mà kèo ok hay ớt bà tế bông bông nè bông bông cho tờ xe bọc hồn này nâng xe bọc hồn này nâng đã cho Facebook kê nhìn xe đã cho Facebook tức hay dương tờ xe caption mà dương tờ xe mấy cậu bà này đã chạy mà này nhìn xe với cho chân tới đã story tiết tư có bàn ok bài nâng tập bây giờ thương bài nâng hơi ta dừng của thương bài mà chết đầm bây ai lạc khăn để ca khóc đọc đón nó ở vì chập là chắc áp bảo vã tới bông bôn chênh mà đi vinh chênh mà nâng hai bông bôn cho lại rồi bọc nhóm hơi do biệt cầm này rồi bọc ở nhẹ do biệt nhẹ cầm này rồi bọc bọn cho lại nâng tới bông bôn chạy tranh bị cam thiên tới hai bông bông đã khao thầm mày giờ đấy bông bông đã khao thầm mày châu tới
ហើយបងប្អូនចូលទៅ Facebook របស់យើងវិញអត់ថាថាខ្ញុំចូល account ថ្មីហ្នឹងទៅចូល account ថ្មីហ្នឹងទៅអត់ហើយចូល account ថ្មីហ្នឹងចូល account ថ្មីហ្នឹងដើម្បីដាក់យើងត្រូវមាន account 2សម្រាប់ខ្លួនឯងយ៉ាងតិចអូខេចូល account ថ្មីហ្នឹងមកអូខេឥឡូវខ្ញុំបានបើកហឹបនេះមួយនេះអង្គ31កាក់ហើយលក្ខខណ្ឌនេះម្ដងទៀតឃើញទេបងប្អូនឃើញម្ដងទៀតទេឃើញម្ដងទៀតទេអញ្ចឹងយើងរាល់ម៉ោង12គឺវាអាប់ដេតម្ដងយល់ទេបងប្អូនឥឡូវខ្ញុំធ្វើម៉ោង12យប់អញ្ចឹងមិញអានេះលក្ខខណ្ឌរបស់ខ្ញុំគឺពេញទាំងអស់អាកន្លែងជិះមិត្តភ័ក្ដិនេះអត់ពេញទេរបស់ខ្ញុំគឺពេញទាំងអស់អាខោន2ខ្ញុំគឺពេញជារៀងរាល់ថ្ងៃហើយអាខោនហ្នឹងគឺខ្ញុំទំឆេកអ៊ីនចូលទេអញ្ចឹងបងប្អូនទៅមើលលក្ខខណ្ឌរបស់ចូល Facebook របស់យើងមកអូខេចូលប៉ុណ្ណឹងមកហើយចូល account របស់យើងនេះបងប្អូនចូល account ទៅបងប្អូននេះខ្ញុំផនេះមិញអញ្ចឹងធ្វើមកឲ្យវាគ្រប់លក្ខខណ្ឌនៃការ comment បងប្អូនคลิกចូលនឹងទៅអូខេឥឡូវคลิกចូលនឹងហើយហើយយើងចាប់ផ្ដើមនេះបងប្អូនបើកនេះបើកអានេះមួយមកហ្នឹងហើយបើកឲ្យវាចូលទៅហើយវានឹងលោតចូលហើយអូខេយើងចូលទៅមើលយើងទៅពេលយើងចូលទៅមើលទៅយើងត្រូវធ្វើមកទៀតបងប្អូនខមមិនមកខមមិនមិនខមមិនទៅអូខេឥឡូវខ្ញុំខមមិនថាអូខេខ្ញុំខមមិនហ្នឹងចឹងចោះខ្ញុំខមមិនចឹងទៅហើយមិញ account ហ្នឹងផងមិញគឺ account ID សំណាងនោះទេមិនមែនជា account ដែលខ្ញុំ lock ចូលទេខ្ញុំយក account ដែល lock ចូលនេះយកទៅខមមិនអូខេអាហ្នឹងបែបហ្នឹងងាយស្រួលមែនតើអញ្ចឹងបានហ៎យើងបាន5-10កាក់ទៀតដល់ពេលយើងយកទៅមើលអញ្ចឹងគឺវារយៈពេល30វិនាទីយើងបានហើយខ្ញុំគ្រាន់តែខមមិនអញ្ចឹងទៅអូខេឥឡូវខ្ញុំខមមិនចោលអញ្ចឹងទៅយកខមមិនថា10ខមមិនក៏គ្រប់10ដងយើងចូលដល់ឡាយកឡាយក1 2 3 4 4ហើយ5 5ហើយអូខេឥឡូវបានទៀតហើយ5ហើយ6យើងចាំវា7 8 8អីយ៉ា8វាតែតែលោតកាក់រហូតបងប្អូនវាលោតរហូតមិនភ័យទេលឿនមែនតើ8ហ៎8ហើយអូខេវាលោតទៀតហើយ8ហើយ9 9ហើយអូខេលោតទៀតហើយ9ហើយយើងខមមិនទេមក10ហើយជាការស្រាច់ខេបងប្អូនឥឡូវយើងបានកាក់នេះវាលោតរហូតមិនភ័យទេបងប្អូនអញ្ចឹងយើងចូលតឡាចទៅយើងឡាច1 2បោះខ្លួនឯងនេះឡាច់ខ្លួនឯងណា3 4 56 7 7 8 9 10អូខេហើយបងប្អូនចាំវាម្ដង30វិនាទី30វិនាទីទៅវាបានកាក់ហើយអាហ្នឹងតាក់ទងជាមួយនឹងការមើលរូបភាពឲ្យវាលោតរហូតបាច់ភ័យទេបងប្អូនបាច់ភ័យថាទៅមើលវីដេអូគេទេបងប្អូនធ្វើបែបហ្នឹងទៅគឺបានហើយអរហោះខ្ញុំចូលក្នុងនេះវិញខ្ញុំចូលក្នុងកម្មវិធីរបស់ខ្ញុំវិញអូខេខ្ញុំចូលក្នុងកម្មវិធីរបស់ខ្ញុំវិញអូខេខ្ញុំលេខអូខេខ្ញុំលេខវាចាញ់អញ្ចឹងខ្ញុំចូលមកឃើញហ៎មិញគ្រាន់តែខ្ញុំមើលអាហ្នឹងវាលោតបាន10 11ដងបាទឃើញហ៎បងប្អូនអាហ្នឹងគឺជា account របស់ខ្ញុំ account ដែលខ្ញុំ comment មិនមែនតែ account ផុសណា account ខ្ញុំ comment គេមិញ account ខ្ញុំ comment គេមិញខ្ញុំគ្រាន់តែមើលអាហ្នឹងមិញមើលលេងហ្នឹងគឺវាបាន11ដងបាទអញ្ចឹងបងប្អូនគាត់ទៅចូលទៅចាំកន្លែងហ្នឹងតិចមកចូលទៅមើលម្សាទៀតទៅហើយខមមិនលេងចេះតែខមមិនទៅ30យើងចាំវាម្ដង30វិនាទី30វិនាទីវានឹងលោតឲ្យហ៎ខ្ញុំនិយាយថាវានឹងលោតខ្ញុំចុចបើកអានេះមកហ្នឹងហើយអូខេវាឲ្យយើងអាប់ដេតព្រោះខ្ញុំអត់ទាន់អាប់ដេតទេអូខេឥឡូវចូលចឹងមកអាយ៉ាអូខេញ៉ាំមិញគាត់តែយើងខមមិនលេងណាហើយខ្ញុំយក account នេះ
ទៅ comment account សំណាងនោះខ្ញុំនេះចាំមើលតិចទៀត like របស់របស់នេះរបស់សំណាងនោះមិញហ្នឹងរបស់ account មួយនេះគឺ comment account មួយនេះតែ account មួយនេះចាំមើលតែខ្ញុំចូលទៅវិញខ្ញុំទៅ like មតិរបស់គាត់នេះអាមតិតែគាត់ comment នេះ like ឲ្យបាន10ដងទៅដល់ពេលយើងចូលឆែក account នេះវិញយើងចូលឆែក account នេះវិញទៅគឺអាហ្នឹងបានអាមតិដែលយើងចូលចិត្តហ្នឹងគឺ10ដងយ៉ាងស្រួលយើងមិនចាំឲ្យគេទៅអង្គុយ like ឲ្យយើងទេអញ្ចឹង view គឺធ្វើបែបហ្នឹងអូខេឥឡូវខ្ញុំចូលសិនអូខេវាឲ្យវាឲ្យយើង update អូខេឥឡូវខ្ញុំចេញសិនខ្ញុំចូលម្ដងទៀតដោយសារតែវាមានបញ្ហាអូខេខ្ញុំចូលរូបហ្នឹងទៅដែរអូខេហើយខ្ញុំទៅបើកអូខេវាឲ្យខ្ញុំទៅចូលទៅ update ឯណា open អូខេខ្ញុំ open ដើម្បីចូលទៅកម្មវិធីហ្នឹងហ្នឹងហើយខ្ញុំចូលមកដល់មកខ្ញុំចូលមកនេះតោះខ្ញុំយកមកកន្លែងនេះផ្ដល់ដំណឹងហើយផ្ដល់ដំណឹងនេះកន្លែងនេះខ្ញុំចូលអញ្ចឹងមកអូខេខ្ញុំចូលមកคลิกអញ្ចឹងមកនេះហើយបងប្អូនគ្រាន់តែមើលរូបហ្នឹងទៅ comment រូបហ្នឹងមើលតែ30វិនាទីទៅវា load ឲ្យហើយ comment ទៀតទៅអូខេយើងមើលរូបហ្នឹងម្ដង30វិនាទីម្ដង30វិនាទីគឺវាលោតកាក់មីហើយអូខេគឺងាយស្រួលមែនតើគឺវាគឺយើងធ្វើបែបហ្នឹងដើម្បីរកកាក់មីឲ្យគ្រប់លក្ខខណ្ឌអូខេយើងមានអីវ៉ាយើងអង្គុយទៅខមមិនរូបរបស់យើងទៅយើងខមមិនទៅរូបរបស់យើងហ្នឹងទៅហើយវាបានកាក់មីហើយឬក៏យើងទុកវាចោលរហូតទៅ30វិនាទីទុកវា30វិនាទីទុកវា30វិនាទីវាមកកាក់មីហើយហើយយើងគាត់ថាចិត្តថាខមមិនចោលទៅអូខេយើងខមមិនចឹងមកអូខេបងប្អូនគាត់ថាខមមិនបែបហ្នឹងទៅឲ្យច្រើនដងទៅតាគ្រប់សារសំវិវាលោតរហូតវាលោតកាក់មីហ្នឹងបាន15ដល់បាទបានកាក់មី15វាងាយមែនតើឃើញទេយើង comment បាន comment បានអត់មានបាក់អត់យើង comment ទៅចេះតែ comment ចោលទៅចឹងកាក់មីយ៉ាងបានតែជាមួយខ្ញុំតិចទៀត20ដងមកផ្លែទេអត់មានបាក់ទេយ៉ាងច្រើន10នាទីទេអូខេឥឡូវបានទៀតហើយអញ្ចឹងយើងច្នៃពេលអង្គុយធ្វើអាហ្នឹងគឺបានលុយហើយយើងពេលយើងចេះបែបហ្នឹងយើងកុំធ្វើ account តែ2សម្រាប់ខ្ញុំមកធ្វើ account 2ទេខ្ញុំបង្កើត account ច្រើនសម្រាប់ខ្ញុំគឺ account យ៉ាងច្រើនគ្រងឲ្យខ្ញុំកាន់ account លេងអាហ្នឹងយ៉ាងច្រើន6 account 7អញ្ចឹងខ្ញុំច្នៃពេល5នាទីធ្វើអាហ្នឹងផ្លែតហើយមានបាក់ទេខ្ញុំសៀដូចបែបហ្នឹងខ្ញុំចូលធ្វើផ្លែតហើយអាលក្ខខណ្ឌនៃការអញ្ជើញមិត្តភក្តិនោះពីច្រើនខ្ញុំអត់សូវធ្វើទេព្រោះខ្ញុំអត់ worker ទៅលើគេទេពីច្រើនខ្ញុំធ្វើខ្លួនឯងអូខេបើមានណាគេដែលគាត់ចង់រកលុយតាមហ្នឹងចូលទៅមើលវីដេអូមុនរបស់ខ្ញុំមើលវីដេអូមុនរបស់ខ្ញុំមកហើយបន្តមកទៀតជួយវាយលេខកូដរបស់ខ្ញុំចូលទៅផងណៃនាំមិត្តភក្តិកន្លែងណៃនាំមិត្តភក្តិអោះជួយវាយលេខកូដរបស់ខ្ញុំចូលផងចាំតិចនឹងប្រាប់លេខកូដរបស់ខ្ញុំដើម្បីណៃនាំបើអាចដាក់របស់ខ្ញុំទៅក៏ល្អដែរបើខ្ញុំបានលុយហើយបងប្អូនក៏បានលុយដែរអញ្ចឹងណាយើងចែកគ្នាអញ្ចឹងទៅឧទាហរណ៍តើបងប្អូនថាអត់ទេចង់ដាក់របស់ខ្លួនឯងអញ្ចឹងអូខេក៏ខ្ញុំមិនដឹងធ្វើមិនដែរហ្នឹងហើយឥឡូវខ្ញុំរៀងយូរទីឯង16នាទីអូខេឥឡូវខ្ញុំធ្វើបែបហ្នឹងឥឡូវខ្ញុំចេញមកវិញខ្ញុំចេញមកវិញអញ្ចឹងមកខ្ញុំហាក់ចូលមកកន្លែងនេះវិញខែ20ដងមកផ្លែទេឃើញទេលឿនមែនតែន20ដងអត់មានប្រាក់អីហើយឧទាហរណ៍ថាខ្ញុំទៅខាងនេះវិញខ្ញុំចង់ឆេង account អាចមើលបងប្អូនចាំតិចទៀតខ្ញុំនឹងប្រាប់ពីរបៀបការចែករំលែកអានេះខ្ញុំនិយាយមុនហ្នឹងខ្ញុំនិយាយទៅលើការអានព័ត៌មានទេគឺយើងធ្វើបែបហ្នឹងបន្តមកទៀតខ្ញុំសៀខ្ញុំចូលទៅសៀនេះទុកចោលមួយដើម្បីខ្ញុំបញ្យល់បងប្អូនទៀតក៏ឧទាហរណ៍ថាខ្ញុំយក
Nè ok, ឥឡូវខ្ញុំមើលវីដេអូមួយនេះហើយខ្ញុំចូលទៅ share ថាខ្ញុំ share ដាក់ខ្ញុំចូលទៅ share អូខេខ្ញុំ share ដាក់គ្រប់អូខេខ្ញុំ share ដាក់នឹងទៅខ្ញុំថាខ្ញុំចាំ share ទុកចោលទៅអូខេខ្ញុំ share អញ្ចឹងទៅយកឲ្យខ្ញុំដាក់ public មួយទៀតដើម្បីឲ្យមានអ្នកដតីគេចូលមើលដែរដល់ពេលអ្នកដតីគេចូលមើលយើងក៏បានលុយដែរអូខេហ្នឹងឥឡូវខ្ញុំ share ហើយខ្ញុំ share ហើយហីអូខេឥឡូវខ្ញុំ share ហើយពេលខ្ញុំ share គឺខ្ញុំ share យក account នេះទេអត់មានឈ្មោះទេ account ហ្នឹងអូខេឥឡូវខ្ញុំលេសខ្ញុំចាក់ចេញពី account នេះវិញអូខេឥឡូវខ្ញុំទៅយក account ដែលខ្ញុំដាក់ឈ្មោះហ្នឹងយកមកចូលលេងវិញអូខេអូខេឥឡូវខ្ញុំធ្វើបែបហ្នឹងpassword ខ្ញុំមិនអាចបង្ហាញបងប្អូនបានទេខ្ញុំសំបិតពីព្រោះថានេះគឺជាការសម្ងាត់អូខេឥឡូវខ្ញុំបើក Hub 1អូខេពីវាបាន4កាក់មាសហូរតិចមែនទែនអូខេអានេះបាន180អូខេបងប្អូនទាំងអស់គ្នាឃើញហី21 1នេះគឺមួយគេមួយដែលខ្ញុំបានចូលតាអានខ្ញុំយក account របស់ខ្ញុំហ្នឹងaccount ដែលខ្ញុំ share ក្នុង Facebook មិញហ្នឹងយកទៅ share ដាក់ចូល Facebook ហើយខ្ញុំយក account ដែលខ្ញុំចូលទៅ comment មិញហ្នឹងគឺគាត់ចូលមើលហ្នឹងខ្ញុំបានមួយបាទឃើញហ៎អូខេឥឡូវកន្លែងនេះខ្ញុំអត់ទាន់បានអានព័ត៌មាននេះហើយកន្លែងនេះមតិដែលបានចូលចិត្តក៏ខ្ញុំអត់ទាន់បានដែរអូខេឥឡូវយុតិចិត្តខ្ញុំរកអាមតិដែលបានចូលចិត្តនេះ10មួយ plate នេះអូខេចាំមើលហើយខ្ញុំបានហើយ account មួយទៀតក៏បានដែរឥឡូវបងប្អូនតាមដានមកខ្ញុំបងអស់គ្នាចូលកន្លែងនេះផ្ដល់ដំណឹងនេះមកអូខេនេះមិញគាត់ comment ខ្ញុំច្រើនមែនទែនហ៎អូខេ account នេះ comment ខ្ញុំចូលទៅ account របស់គាត់អូខេឬក៏យើងចេញមកវិញអីចាវារឿងសោកបន្តិចអីចេញមកវិញខ្ញុំចូលក្នុងការឆ្លើយតបនេះវិញមកអូខេខ្ញុំចូលចិត្តគាត់ខ្ញុំគាត់ថា like គាត់មួយអូខេបន្តទៀតខ្ញុំចូលចិត្តគាត់ខ្ញុំ like គាត់មួយទៀតអូខេខ្ញុំ like គាត់អូខេឥឡូវយើងឬក៏ខ្ញុំ comment គាត់វិញក៏បានដែរខ្ញុំ comment គាត់ទៅ hi អូខេខ្ញុំ comment គាត់ខ្ញុំ comment ទុកចោល10ដងទៅបងប្អូន comment វាចោលទុកចោល10ដង comment ទុកចោលទៅពេលគាត់ចូលមើលគាត់ឃើញហើយគាត់ឃើញគាត់យើង check account ចូលទៅ check account ចូលទៅយើងចូលទៅដល់ចុចឡានយកចុចឡានយកទៅបានអូខេឥឡូវខ្ញុំចិត្តទៅ comment ទៅឲ្យបាន10ដងសិនបន្តិចបានដងអី1 2 3 4 5 6 7 8 9 10អូខេខ្ញុំដាក់លើស1 11អូខេឥឡូវខ្ញុំធ្វើដាក់វាលើសអូខេឥឡូវខ្ញុំទៅ like អាគាត់ comment ខ្ញុំនេះ like account ដែល comment ខ្ញុំមិញនេះខ្ញុំតឡាច់គាត់សិនដើម្បីឲ្យគាត់បានមតិចូលចិត្ត10ដងដែរអូខេខ្ញុំឡាច់ឡាច់ទាំងអស់អូខេខ្ញុំចំណាយពេលធ្វើអញ្ចឹងទៅវាហត់ទេហើយយើងបានលុយមកវិញទៀតយើងអាចបានលុយច្រើនទេគ្រាន់ថាយើងជាការសំរបស់យើងអញ្ចឹងណាវាអាចជួយឲ្យយើងនឹងមានចំណូលខ្លះហើយតាក់ទងជាមួយនឹងការរលុយតាម YouTube ហើយនឹងការរលុយតាម Facebook ខ្ញុំនឹងស្រាវជ្រាវវាហើយខ្ញុំនឹងធ្វើវីដេអូខ្លីៗដើម្បីឲ្យបងប្អូនសិក្សាទាំងអស់គ្នាខ្ញុំក៏អត់ទាន់ជោគជ័យមិនដែរគ្រាន់តែខ្ញុំទើបតែចាប់ផ្ដើមធ្វើហើយបងប្អូនទាំងអស់គ្នាជួយ Subscriber មក Channel របស់ខ្ញុំផងដើម្បីជាការលើកទឹកចិត្តឲ្យខ្ញុំធ្វើវីដេអូខ្លីៗទៀតអូខេយើងឡាច់បែបហ្នឹងទៅអូខេឥឡូវខ្ញុំឡាច់ហើយអូខេយើងចូលមកឡាច់អូខេឥឡូវខ្ញុំឡាច់យើងចូលទៅឡាច់វីដេអូ comment ចូលទៅឡាច់ comment របស់ record account នេះ comment មិញអូខេខ្ញុំចូលទៅឡាច់ comment មិញបងប្អូនចាំ
ពេលដែលយើង lock ចូល account មួយណាគឺ account មួយហ្នឹងជាអ្នកមានសិទ្ធិយល់មិញខ្ញុំយក account នោះ share video នៅក្នុងហ្នឹងទៅដាក់ account Facebook តែមួយឯងហើយដល់ពេលដែលខ្ញុំចូលមើល account មួយណា share គឺ account មួយហ្នឹងឯងតែបានលុយអូខេឥឡូវឧទាហរណ៍ថាខ្ញុំចូលទៅ share ខ្ញុំចូលទៅ share អូខេឥឡូវខ្ញុំចូលទៅ share នេះមិនចាស់ឬក៏យើងមើលវីដេអូហ្នឹងទៅអូខេឥឡូវខ្ញុំមើលវីដេអូហ្នឹងគឺវាលោតតែនេះម្ដងហីលោតម្ដងមកកាក់អានេះមិញយក account នោះមកមើលឥឡូវខ្ញុំទៅ lock វិញ lock នេះវិញខ្ញុំ lock អានេះវិញមកហើយខ្ញុំទៅយក account ដែលខ្ញុំប្រើមិញហ្នឹងខ្ញុំយក account ដែលខ្ញុំប្រើមិញអូខេឥឡូវខ្ញុំយក account ខ្ញុំធ្វើមុនមិញហ្នឹងអូខេខ្ញុំ lock ចូល account នេះខ្ញុំចូល comment អូខេឥឡូវខ្ញុំចូលមកនេះឃើញអានេះ10ដងបានបាត់ឃើញបងប្អូនស្រួលមែនតើមានប្របាក់ហ្នឹងអានេះបានម្ដងទៀតហេតុអីមិនបានម្ដងបងប្អូនឆ្ងល់ទេដោយសារតែយើងបានសៀងហ្នឹងចូល Facebook ញ៉ែសៀងចូល Facebook ទៅមានគេមើលរបស់យើងអញ្ចឹងខ្ញុំបានម្ដងហើយបងប្អូនដែលចង់បានកាក់មាសមិញហ្នឹងកមីអាសៀចៃចំលែកនេះបងប្អូនគាត់ទៅចុយគេចូលទៅក្នុង Facebook មកយើងចំណាំខ្លួនឯងអាមួយណាអាមួយនេះខ្ញុំសៀក្នុង account ណាខ្ញុំសៀក្នុង account នេះខ្ញុំសៀក្នុង account សំណាងនោះមិញគាត់ទៅចូលប៉ុណ្ណឹងយើងបានលុយបាត់ហីចូលប៉ុណ្ណឹងគឺបានលុយហីអូខេយកការស្រាច់ហើយមួយទៀតaccount មួយណាអូមិញអា account ណាដែលខ្ញុំអត់ទាន់ share អូខេឥឡូវខ្ញុំ share ហើយខ្ញុំចូលមើលអាហ្នឹងហើយបន្តទៀតខ្ញុំចូល account នេះវិញចូល account នេះវិញចូល account នេះវិញទៅហើយមិញអានេះគេមើលរបស់យើងមួយអាមួយមុនដបងហើយខ្ញុំចូលទៅ share ម្ដងទៀតខ្ញុំចូលទៅ share ខ្ញុំចូលទៅ share ម្ដងទៀតខ្ញុំយក account នេះ share វិញតើខ្ញុំសៀវវីដេអូនឹងទៅខ្ញុំឡាច់រូបគេមួយខ្ញុំចូលចូល Facebook ចឹងទៅចឹងចេះដាក់ទៅអូខេឥឡូវខ្ញុំដាក់ចូលអញ្ចឹងហើយខ្ញុំដាក់ public ទៀតដាក់ public ទៅគេមើលឃើញអ្នកនគ្នាយើងឆាប់បានលុយកាន់ច្រើនចឹងណាអូខេឥឡូវខ្ញុំចូលហើយហើយខ្ញុំចូលមកនេះចំនេះហើយខ្ញុំចូលឲ្យគេផ្ដល់ដំណឹងផ្ដល់ដំណឹងមកផ្ដល់ដំណឹងនៅពេលដែល account នេះដែលឡាច់នេះដែល comment មិញហ៎អញ្ចឹងខ្ញុំ comment មិញហ៎អញ្ចឹងបងប្អូនគាត់ទៅចូលទៅឡាច់ទៅចូលទៅឡាច់គាត់ទៅនឹងឲ្យចូលទៅឡាច់ឃើញឃើញយើងឡាច់ឯងវាច្រើនមែនតើចូលទៅឡាច់ចឹងមកឲ្យគេនេះ account របស់យើងនេះយើងឡាច់ចឹងមកមានបាក់ទេយើងឡាច់ទៅអានេះរបស់យើងទេយើងមើលឲ្យឈ្មោះរបស់គាត់ឈ្មោះរបស់គាត់ដែលគាត់តប comment យើង reply comment យើងមិញអូខេយើងរមមើលសិនអត់មានទេអូខេខ្ញុំរមមើលសិនអូខេខ្ញុំចូលកន្លែងនេះអូខេតាណាទៅមិញនេះហើយយើងឡាចទៅយើងចេះតែឡាចទៅអូខេខ្ញុំចូលទៅដល់យើងឡាចមួយទៅអង្ហែយើងឡាចចូលមួយទៀតយើងឡាចមួយទៀតទៅយើងចេះតែឡាចចឹងណារបៀបចឹងយើងធ្វើគាត់ហ្នឹងគឺវាឆាប់បានអូខេអញ្ចឹងបងប្អូនចូលមកអញ្ចឹងហើយគឺធ្វើបែបហ្នឹងចូលចិត្តចឹងទៅអូខេ
បែបហ្នឹងទៅយើង comment បែបហ្នឹងមកគឺងាយស្រួលមែនទែនអត់ប្រាកដទេយើងគ្រាន់តែធ្វើបែបហ្នឹងអូខេឥឡូវយើងបាននេះយើងចូលទៅគាត់ហាយមកមិញយើងឡាយគាត់ឲ្យច្រើនយើងឡាយគាត់ឲ្យអស់ឬអូខេយើងឡាយទៀតមកសំខាន់គឺ account របស់យើងយើងចេះតែឡាយទៅដើម្បីគេដើម្បីឲ្យយើងនឹងបានលុយឲ្យឆាប់រហ័សអូខេឥឡូវខ្ញុំឡាយហើយហើយអូខេឬក៏យើងធ្វើនេះយើងឡាយនេះមិញហេវីដេអូនេះខ្ញុំមិញវីដេអូមិញខ្ញុំដាក់ good good មកឡាយទៅឡាយទៅ account សំណាងមិញហ៎ account ដែលខ្ញុំล็อกមុនล็อกមិញអូនឡាយចឹងមកឡាយវាបែបហ្នឹងមកអូខេខ្ញុំឡាយវាហើយចូលទៅមើលទៀតបើថាតាអស់យើងរោវាទៀតដើម្បីឡាយវាអស់មកពេលខ្លះខ្ញុំខមមិនខ្ញុំអត់អាចចាំខមមិនបានទេព្រោះខ្ញុំចេះតែខមមិនព្រាវព្រាវអញ្ចឹងណាដើម្បីធ្វើអានេះលឿនទេយើងចុចចឹងមកយើងចូលមើលមកបើយើងឡាយអស់យើងមើលអញ្ចឹងទៅអូខេឥឡូវបើវាឡាយអស់អូខេខ្ញុំដាក់អូខេអញ្ចឹងទៅចេះតែដាក់ជាតែខមមិនអញ្ចឹងលឿនចាខមមិនចោលអញ្ចឹងណារៀបចឹងអូខេខ្ញុំខមមិនហើយហីហើយយើងឡាយចឹងទៀតមកបានបាទមានអីបាទស្រួលជាងបកចេកទៅទៀតហើយយើងបានបែបហ្នឹងហើយអូខេបើវាមានខមមិនមួយទៀតយើងចូលទៅមើលមួយទៀត32អូខេហើយយើងអស់បាត់ហើយនេះយើងចូលមក account របស់យើងវិញចូលមក account នេះវិញមកខ្ញុំចាក់ចេញវា account ហ្នឹងអូខេខ្ញុំចូល account នេះវិញហើយខ្ញុំចូល account នេះវិញខ្ញុំវាយ account របស់ខ្ញុំមួយទៀតមកសំខាន់បើយើងមានទូរស័ព្ទ2ក៏ល្អដែរអូខេឥឡូវចូលមកនេះមកអូខេចូល account របស់យើងវិញឃើញហីបងប្អូនអានេះបាន10 comment បាទលឿនមែនតើមកផ្លិតគឺបាន10 comment បាទអត់បាក់ទេអឺអញ្ចឹងខ្ញុំបាន10 comment នេះស្រួលមានធ្វើអីសោះបានលឿនមែនតើហើយបើអានព័ត៌មាននឹងវិញបើបងប្អូនត្រូវធ្វើមិនអាចទេហើយបងប្អូនចង់បានអានព័ត៌មាននឹងលឿនបងប្អូនទៅយក account មួយទៀតនោះយកទៅយកទៅផុសយកទៅផុសរូបទៅហើយចូលទៅមើលដោយអារបៀបធ្វើដំបូងអញ្ចឹងបែបហ្នឹងគឺងាយស្រួលមែនតើឥឡូវខ្ញុំចូលទៅមើលចូលទៅ Facebook របស់ខ្ញុំចូលបែបហ្នឹងមកហើយខ្ញុំចូលទៅមើលព័ត៌មានដែលខ្ញុំសៀមអញ្ញតែខ្ញុំមិនដឹងថា account មានណាសៀមខ្ញុំភ្លេចបាត់ហើយអញ្ចឹងចូលទៅមើលតែប៉ុណ្្នឹងទៅបានទេចូលទៅមើលតែប៉ុណ្្នឹងទៅខ្ញុំចេញមកវិញមកខ្ញុំចូលមក account នេះវិញមួយទៀតមកខ្ញុំចេះចូលទៅមើលខ្លួនឯងអញ្ចឹងញ៉ាលេបងប្អូនពេលព្រោះថាពេលដែលយើង connect ហ្នឹងខ្ញុំអត់បាន connect ដាក់ជាមួយ accountចូលមកនេះវិញមកបើវាអត់បានអានឹងលក្ខខណ្ឌប្រហែលជាវាជាប់ account អូខេឥឡូវវាអត់បានទេតែសារតែយើងមើលហើយអញ្ចឹងបងប្អូនទៅមើល account ធ្វើបែបហ្នឹងដូចខ្ញុំគឺឆាប់បានមែនតើលឿនមែនតើអូខេអរគុណច្រើនវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេនឹងខ្ញុំរីខមមិនឲ្យបងប្អូនមួយទៀតបើតាមថាឧទាហរណ៍ថាបើយើងមានទូរស័ព្ទ2ក៏ល្អដែរយើងមានទូរស័ព្ទ2យើងមាន account Facebook 2បងប្អូនធ្វើតាមរបៀបរបស់ខ្ញុំគឺឆាប់បានគឺឆាប់បានមែនតើអា3មួយនេះគឺយើងធ្វើមកផ្លេតបានហើយហើយនេះតែសារខ្ញុំបញ្យល់បងប្អូនយើងយូរបន្តិចហ្នឹងហើយបើយើងធ្វើដូចតែខ្ញុំប្រាប់មិញហ្នឹងគឺលឿនមែនតើគ្រាន់តែ account មិញណាអានោះ20ដងគឺមិនផ្លេតទេហើយអានេះប្រហែល10ដងគឺមិនផ្លេតទេយើងធ្វើលឿនមែនតើថាមួយនេះមានវិបាកទេយើង share វាទៅយើង share វាចូលឆាតចូលគ្រប់ចូលអីទៅឲ្យគេចូលមើលគាត់តែគេ click ទេយើងបានលុយយាយអូខេហ្នឹងហើយចំនួនលុយដែលខ្ញុំធ្វើបានដូចជាប្រហែលថ្ងៃនេះបាន3ដុល្លារជាងដែរហ្នឹងហើយអានេះខ្ញុំធ្វើលេងទេអរគុណច្រើនអរគុណច្រើនហើយខ្ញុំបងប្អូនបើមានទូរស័ព្ទច្រើនប្រើ SIM ច្រើនពីអីហ្នឹងអាចជួយ
បង្កើតលេងអានដល់អ្នកគ្នាទៅហើយជួយវាយលេខកូដរបស់ខ្ញុំផងដើម្បីណែនាំមិត្តភ័ក្តិទាំងអស់គ្នាអូខេឥឡូវណែនាំមិត្តភ័ក្តិឥឡូវខ្ញុំមាន0ខ្ញុំមានលេខនេះគឺ092លេខដែលណែនាំណែនាំមិត្តភ័ក្តិហ្នឹងណែនាំមិត្តភ័ក្តិហ្នឹងបងប្អូនវាយលេខកូដរបស់ខ្ញុំមក92969X92969 ហ្នឹងហើយបងប្អូនវាយមកនៅពេលដែលបងប្អូនវាយបងប្អូននឹងទទួលបាន1000កាក់អូខេហើយបងប្អូននឹងទទួលបាន0.3 ដុល្លារទៀតអូខេទទួលបានទៅតាមលក្ខខណ្ឌដែលបងប្អូនធ្វើហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេជួយចែករំលែកវីដេអូហ្នឹងទាំងអស់គ្នាផងអរគុណច្រើនបើមានចម្ងល់អីអាចខមមិននៅខាងក្រោមបានជម្រាបលាបាយបាយ